បាទសូមស្វាគមន៍មកកាន់ Short Conversation ជាថ្មីម្ដងទៀតនៅថ្ងៃនេះយើងសិក្សាទៅលើអំពីពេលវេលា The what time is it? What time is it? តើវាម៉ោងប៉ុន្មានហើយអញ្ចឹងយើងសួរពីពេលវេលាអញ្ចឹងយើងទៅយល់ដឹងអំពីពេលវេលាយើងទាំងអស់គ្នា What time is it now? What time is it now? តើវាម៉ោងប៉ុន្មានហើយឥឡូវIt's 7 o'clock. វាម៉ោង7ហើយ. It's 7 o'clock. ម៉ោង7. What time does your math class start? What time does your math class start? យើងចង់ដឹងថាតើម៉ោងប៉ុន្មានថ្នាក់គណិតវិទ្យារបស់អ្នកចាប់ផ្ដើមយ៉ាងវាសួរទៅយើងចង់សួរទៅអ្នកណាម្នាក់សួរថា What time does your math class English? តើម៉ោងប៉ុន្មាន? What time? តើម៉ោងប៉ុន្មានថ្នាក់គណិតវិទ្យារបស់អ្នកចាប់ផ្ដើមរៀនឬមកគឺយើងសួរថា What time does your English class start? តើម៉ោងប៉ុន្មានថ្នាក់គិនថ្នាក់ភាសាអង់គ្លេសរបស់អ្នកចាប់ផ្ដើមមិត្តភក្តិរបស់យើងឆ្លើយថា It start at 8 o'clock It start it start at 8 o'clock អត់ទេវាចាប់ផ្ដើមនៅម៉ោង8អញ្ចឹងវាចាប់ផ្ដើមនៅម៉ោង 8:00 នាទី What time do you have a breakចាំមិត្តភក្តិយើងសួរ What time do you have a break? តើម៉ោងប៉ុន្មានអ្នកសម្រាកតើម៉ោងប៉ុន្មានអ្នកសម្រាក What time do you have a break? តើម៉ោងប៉ុន្មានអ្នកសម្រាក Break យើងប្រែថាសម្រាក What time do you have a break? តើម៉ោងប៉ុន្មានអ្នកសម្រាកមិត្តភក្តិរបស់យើងគឺឆ្លើយថា At quarter to nine ខ្ញុំប្រែថាម៉ោង 9:15 នាទីនៅម៉ោង 9:15 នាទីអញ្ចឹងមិត្តភក្តិយើងឆ្លើយថានៅម៉ោង 9:15 នាទី What time do you have a break? At quarter to nine What time do you have lunch? What time do you have lunchតើម៉ោងប៉ុន្មានអ្នកញ៉ាំអាហារថ្ងៃត្រង់តើម៉ោងប៉ុន្មានអ្នកញ៉ាំអាហារថ្ងៃត្រង់អញ្ចឹងមិត្តរបស់យើងឆ្លើយថា At half past 11 នៅម៉ោង 11:30 នាទីយើងថាម៉ោង11កន្លះយើងម៉ោង 11:30 នាទីបាទក៏សូមអរគុណសម្រាប់ការទស្សនានៅមេរៀននេះហើយសម្រាប់បងបងឬក៏បងប្អូនដែលមិនទាន់ចុច Subscribe នឹងសូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានមេរៀនសន្តានាថ្មីថ្មីជាបន្តបន្តទៀតរាល់កំហុសឆ្គងទាំងឡាយសូមបងប្អូនជួយ Comment រិះគន់ដើម្បីស្ថាបនាទាំងអស់គ្នានិងក៏សូមអរគុណនិងសូមគោរពលា